បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel Larry Night ថ្ងៃជាថ្មីម្ដងទៀតបាទអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយសម្រាប់អ្នកទាំងអស់គ្នាគឺយើងការពារកុំព្យូទ័រ folder យើងមកដល់គេបើកបានគេហៅថា lock folder អញ្ចឹងខ្ញុំមានកម្មវិធីមួយដើម្បី protect folder នេះគឺជាកម្មវិធីឈ្មោះថា protect folder ណា setup version មិនដឹងទេឥឡូវខ្ញុំនឹង setup ប៉ុន្តែមុននឹង setup គឺខ្ញុំនឹងប្រាប់មួយទៀតគឺថាខ្ញុំនឹងដាក់ link នៅពីក្រោមវីដេអូរបស់ខ្ញុំដើម្បី download កម្មវិធីហ្មងគឺ full version ហ្មងនោះគឺ easy ហ្មងអូខេឥឡូវខ្ញុំ setup វាតែម្ដងហ្មង next yes បន្ទាប់មកយើងចូល next install verb ហ្មងណានឹងអូខេ finish អូខេអញ្ចឹងវាពេលដែលយើង finish ហ្មងវានឹង run ត្រង់កន្លែងនេះគឺហៅថា master key កន្លែងហ្នឹងអញ្ចឹងអា master key នេះគឺសម្រាប់ចូលទៅ lock អា folder ដែលយើងចង់ lock ហ្នឹងឯងណាអញ្ចឹងដាក់អីក៏ដាក់ទៅឥឡូវខ្ញុំដាក់សិនខ្ញុំដាក់ថាខ្ញុំដាក់ជារឿង1 2 3 4 5 6ដាក់អីក៏ដាក់ទៅណា1 2 3 4 5 6អញ្ចឹងអូខេចាកន្លែងនេះយើង hit password ទៅយើងភ្លេច number 1 2 1 1 2switch អូខេអញ្ចឹងយើងបានបង្កើតហើយហើយ register ទៅតាមដងបើវា register ទេអ្នកទាំងអស់គ្នាអាច crack វាមកនេះ crack វានេះមានលេខ crack នេះ license code នេះណាអ្នកទាំងអស់គ្នាអាច crack អានេះមកដែលខ្ញុំនឹងដាក់ឲ្យនេះនេះ license code វាណាអ្នកទាំងអស់គ្នាយកឲ្យលើគេណាយកឲ្យលើគេនេះដែលលើគេនេះនេះកន្លែងនេះខ្ញុំមិនដាក់មើលទេកូដនេះយកមួយនេះមកនេះយកមួយនេះឃើញទេ B ឃើញទេកន្ទុយ serial number នេះអញ្ចឹងអានេះអត់មែនទេលុបចោលកាពេតវាក្រែកបានដូចគ្នាបងខ្ញុំអានេះអូខេអានេះបិទលុបនេះចោលដាក់តែប៉ុណ្ណឹងមកអញ្ចឹងនេះទាំងអស់គ្នាក្រែកអាហ្នឹងមកណាហ្នឹងហើយចុចលើកន្លែង register ក្រែកដូចខ្ញុំមកហើយពេលដែលក្រែកសុំផ្លេចដោះ internet ផងណាផ្ដាច់ internet បានយើងក្រែកទៅបានទេនេះយើងភ្ជាប់ក៏ភ្ជាប់ទៅមិនស្អីโอเคឥឡូវខ្ញុំ crack វា full version ហើយខ្ញុំដាក់វាលក្ខណៈ full version ហើយណាអាហ្នឹងណាអូខេឥឡូវខ្ញុំចង់លាក់ folder នេះមួយនេះ folder show folder នេះអញ្ចឹងយក add item មក add បន្ទាប់មកទៀត folder យើងនៅលើ desktop ឬមក show folder នេះខ្ញុំចង់លាក់អា show folder នេះ add ហ្នឹងគេ add មកនេះមករួចអូខេអញ្ចឹងវាដាក់ថា protect អញ្ចឹងបាត់ឃើញទេអញ្ចឹង lock any zip បាត់វានឹងបិទកម្មវិធីនឹងតែម្ដងគេអញ្ចឹងយើងបានលាក់ folder នឹងបានហើយអញ្ចឹងទោះបីជាគេមកដល់គេបើកអានឹងក៏បានហើយណាបើកអានឹងក៏គេអត់មាន password សម្រាប់ lock ចូលដែរឃើញទេ password hit number 1 2 6ណាកុំដាក់ដូចខ្ញុំណាអានឹងដាក់ការពីខ្ញុំភ្លេច password ទេណាឥឡូវហ្នឹងណាអញ្ចឹងបើសិនយើងដាក់ទៅណាកន្លែងណាបើសិនយើងវាយខំមកវាវិចលោតអារែងដាក់ hit នឹងមិនហ្នឹងហើយណាហ្នឹងហើយឥឡូវ1 2 3 4 5 6តែបើសិនអ្នកទាំងអស់គ្នាដាក់ដូចខ្ញុំគេប្រកាសជួយដូចខ្ញុំមកគេ lock ចូលបានគេដោះបានធម្មតាណាឃើញទេចាំមកជនេះគឺចង់ unlock ហ្មងឥឡូវវាអត់មាន show folder ទេក្នុងហ្នឹងឃើញទេឥឡូវខ្ញុំ unlock ផ្លាប់ឥឡូវយើងមើលនេះឃើញទេ unlock មួយ item ឥឡូវយើងមើលមាន show folder អត់នេះ show folder ឃើញទេអញ្ចឹងគេបើកបានធម្មតាតែនេះអ្នកទាំងអស់គ្នាអញ្ចឹងនេះកម្មវិធីនឹងល្អមែនទែនបាទល្អមែនទែនណាឥឡូវយើងចង់ឆែកនេះឥឡូវក្នុងករណីយើងចង់ឆែកឧទាហរណ៍ថាមិញយើងដាក់លេខ1ដល់លេខ6ឥឡូវចង់ឆែកយក option នេះមកយើងយកពាក្យឆែក password អញ្ចឹងអ្នកទាំងអស់គ្នាវាយចូលដល់កន្លែងហ្នឹងណាបាយចូលលេខ password យើង1 2 3 4 5 6អញ្ចឹងអាញូដាក់អីអ្នកទាំងអស់គ្នាចង់ដាក់អីគេឥឡូវដាក់ថា1 2 3 4 5 6 7អញ្ចឹងណា1 2 3 4 5 6 7អញ្ចឹងមកហើយ password hit ដាក់អីទៀតអានេះខ្ញុំឆែកណាឆែកដាក់ថា number អានេះខ្ញុំចំណាំខ្លួនឯងទេ number 1 2សវណ្ណចឹងមកណារួចខ្ញុំអូខេរឿងការឆែក password successful អូខេឥឡូវយើងបិទវាមកហើយយើង lock ចូលម្ដងទៀតអូខេតោះដល់មកទៀតកន្លែងនេះយើងវាយខុសមកទៅវា load មិនដែរឃើញទេ number 1 2 7មែនហើយយើងឆែកមកដែរណាយើងឆែកមកដែរចឹងដាក់លេខ1 2 3 4 5 6 7 log in មកនឹងវា lock ចូលធម្មតាបន្ទាប់មកយើង lock add password ដូចគ្នាណាយើងយក password ណាចង់ add មក show folder ហើយចូលលើនឹងមកចង់មួយណាទៀតយើងលាក់អស់មកបាននេះលាក់អស់មកចង់បានប្រមាណបាននេះនឹងលាក់អស់មកអូខេមកអញ្ចឹង protect password ឲ្យលីងគេបាត់អស់ទេនឹង lock any zip គេបាត់អស់ទេតែនេះអ្នកទាំងអស់គ្នា
អូខេអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើបានណាអូខេជួបជាមួយនឹងខ្ញុំបាននៅវីដេអូក្រោយទៀត